Autograph Tower អគារខ្ពស់ជាងគេ បំផុតនៅក្នុងប្រទេស ឥណ្ឌូនេស៊ី ឥណ្ឌូនេស៊ី ជាប្រទេស មួយ នៅក្នុងតំបន់អាស៊ាន ដែល មាន សេដ្ឋកិច្ច រីកចម្រើន លូតលាស់ គួរ ឲ្យ កត់ សម្គាល់ ប្រទេស នេះ មាន ប្រជាជន ជាង 200 លាន នាក់ និង មាន ទី ក្រុង សាកាតា ជា រដ្ឋធានី ដែល ជា ទី កន្លែង ប្រមូល ផ្ដុំ មនុស្ស កកកុញ ឥណ្ឌូនេស៊ី មាន អគារខ្ពស់ៗ ជា ច្រើន ប៉ុន្តែ អគារ ដែល ខ្ពស់ ជាង គេ បំផុត នៅក្នុង ប្រទេស នេះ គឺ មាន ឈ្មោះ ថា Autograph Tower ស្ថិត ក្នុង ទី ក្រុង សាកាតា អគារ ដែល ខ្ពស់ ជាង គេ បំផុត នៅក្នុង ប្រទេស ឥណ្ឌូនេស៊ី មួយ នេះ មាន កម្ពស់ រហូត ដល់ ទៅ 342.9 ម៉ែត្រ និង មាន ជាន់ សរុប ទាំង អស់ 75 ជាន់ ផង ដែរ អគារ នេះ ចាប់ ផ្ដើម ចេញ គម្រោង នៅក្នុង ឆ្នាំ 2013 និង ចាប់ ផ្ដើម បុក គ្រឹះ សាង សង់ ជា ផ្លូវ ការ នៅក្នុង ឆ្នាំ 2014 អគារ Autograph Tower មាន ឈ្មោះ ហៅ ក្រៅ មួយ ទៀត ថា Tamarind Nine Tower 1 អគារ ដ៏ សាន ខ្ពស់ កប់ ពពក នេះ ត្រូវ បាន រចនា មក សាង សង់ ដោយ ក្រុម ហ៊ុន Coin Pendleton Fox របស់ សហ រដ្ឋ អាមេរិក អគារ នេះ វិនិយោគ ដោយ ក្រុម ហ៊ុន PT Putrajaya Vahana ដោយ ចាយ លុយ សាង សង់ អស់ ខ្ទង់ 527 លាន ដុល្លារ សហ រដ្ឋ អាមេរិក បច្ចុប្បន្ន អគារ ដែល ខ្ពស់ ជាង គេ នៅក្នុង ឥណ្ឌូនេស៊ី មួយ នេះ ជា អគារ ពហុ បំណង ដែល បម្រើ ដល់ ការិយាល័យ និង សណ្ឋាគារ ផង ដែរ នេះ ជា សមិទ្ធផល ថ្មី មួយ ទៀត របស់ ប្រទេស អាស៊ាន ដែល មាន សេដ្ឋកិច្ច រីកចម្រើន និង GDP ប្រជាជន ខ្ពស់ គួរ ឲ្យ កត់ សម្គាល់